ស្គាល់ក្រុមហ៊ុន Ford ទេស្គាល់អ្នកស្គាល់ founder របស់ក្រុមហ៊ុន Ford ទេស្គាល់ Masayuta នៅពេលដែលគាត់ចាប់ផ្ដើមមាន idea គាត់ចាប់ផ្ដើមមាន idea slide ចុងក្រោយរបស់គូគូនិយាយពី brand color ក្នុងការដោះស្រាយបញ្ហាក្នុងការបង្កើតគំនិតថ្មីនៅពេលដែលគាត់ចាប់ផ្ដើមមាន idea គាត់ផលិតឡានដែលមាន Bistong 8 engineer ដតៃផ្សេងគឺ reject idea របស់គាត់នឹងថាធ្វើមិនកើតទេធ្វើមិនកើតវាយរងាប់ក៏ធ្វើមិនកើតដែរនេះគឺជា thinking របស់ engineer អញ្ចឹងរាល់ហេតុផលដែលគេលើកចូលមកនិយាយតែហេតុអីបានធ្វើមិនកើតតែ Henry Ford គាត់និយាយទៅវិញថាចំណាយអស់អីអស់ទៅប្រើខួរក្បាលយកមកគិតថាធ្វើម៉េចធ្វើឲ្យចេញទីបំផុត Ford ជោគជ័យមកមុនឃើញនេះអូគូឲ្យឧទាហរណ៍មួយទៀតនៅឆ្នាំ1960 John Kennedy គាត់ជាប្រធាននាយកដ្ឋានរបស់អាមេរិកពេលហ្នឹងគាត់មាន imagination គាត់មាន idea send the man to the moon vision របស់គាត់ទស្សនវិស័យរបស់គាត់ a man is standing on the moon vision របស់គាត់The man on the moon មនុស្សលបជូនមនុស្សឡើងទៅដល់ឋានព្រះច័ន្ទនៅពេលដែល idea នឹងចេញទៅមនុស្សជាច្រើនគេ react គេឆ្លើយតបមកវិញថា stupid idea រាល់ great idea ត្រូវបាន reject by small mind ត្រូវបានបដិសេធដោយមនុស្សមានគំនិតតូចតាចច្រើនណាស់ហើយគេនិយាយថាព្រះមិនអនុញ្ញាតឲ្យមនុស្សឡើងទៅដល់ឋានប្រចាំទេនៅឆ្នាំ1969អាមេរិកបានបញ្ជូនមនុស្សឡើងដល់ឋានប្រចាំអានោះស្អីវិញអញ្ចឹងចនខាណេឌីនិយាយថាអស់អីអស់ទៅ call for doctor call for all engineerប្រើខួរក្បាលគិតធ្វើម៉េចឲ្យ imagination នឹង work យកខួរក្បាលយក expertise មកគុំធ្វើម៉េចឲ្យធ្វើចាញ់ទីបំផុតមនុស្សឡើងទៅដល់ឋានប្រច័ណ្ឌឥឡូវមិនត្រឹមតែឋានប្រច័ណ្ឌនេះនៅមានឋានច្រើនទៀតដែលមនុស្សទៅដល់តើអូនបាទដាប់លឺណាបាទលឺច្បាស់ណាមុខសង្ហាណាស់មុខអញ្ចឹងអាហ្នឹងដែលគ្រូចង់និយាយថាពេលខ្លះយើងគិតមិនដល់មើលមិនឃើញបាត់ពិសោធន៍ចំណេះដឹងទៀតហើយយើង find excuses យើងចាប់ដើមរកហេតុផលថាហេតុអីបានធ្វើមិនកើតតែយើងអត់បានប្រើខួរក្បាលថាធ្វើម៉េចធ្វើឲ្យកើតព្រោះអត់មានអាហ្នឹងហើយអញ្ចឹងរឿងអីដែលយើងអាចខ្លាយទៅជាមនុស្សអស្ចារ្យកើតយើងមិនអាចអស្ចារ្យទេ